អ្នកទាំងអស់គ្នាធ្លាប់ជួបបញ្ហាពេល book page ទៅវាអត់កាត់លុយចេញពី Visa Card មែនឬក៏ Facebook ហ្នឹងវាកាត់អត់បានអញ្ចឹងអានេះដូចខ្ញុំបង្ហាញអ្នកគ្នានៅលើអេក្រង់ហ្នឹងអញ្ចឹងបញ្ហារបស់វាទីមួយគឺដោយសារតែ Visa Card យើងកំណត់ដូចថាខ្ញុំធ្លាប់ជួបបញ្ហាហ្នឹងដោយសារខ្ញុំកំណត់មួយថ្ងៃ Visa Card ហ្នឹងចាយបានតែមួយថ្ងៃ$10ទេអញ្ចឹងបើសិនជាវាកាត់លើ$10គឺវានឹង error ហើយកាត់អត់បានទេទោះឲ្យយើងចាំ24ម៉ោងក្រោយឬក៏ចាំស្អែកអ្នកគ្នាអាហ្នឹងអ្នកទាំងគ្នាអាចកាត់បានចឹងដំណោះស្រាយគឺអ្នកនរគ្នាចាំ24ម៉ោងទៅដើម្បីឲ្យវាអស់សុពលភាពហើយបន្ទាប់មកយើងទៅកំណត់វីសាក្នុង AVA យើងឬក៏វីសាការដែលអ្នកនរគ្នាប្រើអីហ្នឹងក្រុមអ្នកគ្នាកំណត់ថាមួយថ្ងៃអាចចាយបានលើសចំនួនអីដូចជាមួយថ្ងៃយើងអាចចាយបាន150 200 300អីចឹងទៅអញ្ចឹងបញ្ហាហ្នឹងគឺអញ្ចឹងឯងដំបូងគឺខ្ញុំភ័យដែរខ្ញុំអត់ដឹងថាប្រហែលជាមកពី account ខ្ញុំវាខូចឬ account ខ្ញុំមិនទៅប៉ុន្តែមែនតើទៅវាមិនមែនមកពី account យើងឬក៏មកពីអីអ្នកគ្នាគឺមកពី Visa Card របស់យើងពួកបញ្ហាហ្នឹងខ្ញុំធ្លាប់ជួបអញ្ចឹងខ្ញុំដឹងច្បាស់ហ្មងថាវាមិនអ្នកគ្នាអញ្ចឹងអ្នកគ្នាមិនបាច់ភ័យទេដំណោះស្រាយគឺយើងត្រូវចាំ24ម៉ោងហើយវានឹងដោះស្រាយហើយបើសិនជាអ្នកគ្នាអត់ដឹងថាទៅបដូរកន្លែងណាទេអ្នកគ្នាចូលមកកន្លែង AVA យើងមកហើយយើងចូលកន្លែងនេះអ្នកគ្នាចូលកន្លែងកាតរបស់យើងហ្នឹងហើយយើងចូលកន្លែងខាងលើនេះមកនេះបដូរចំនួនកំណត់ប្រតិបត្តិការហ្នឹងយើងចុចលើវាមកបន្ទាប់មកយើងកំណត់ទៅថាមួយថ្ងៃយើងអាចចាយបានប៉ុន្មានដុល្លារដូចខ្ញុំកំណត់ថា$100ក្នុងចំនួនទិញ10ដងអីចឹងវានឹងលែងមានបញ្ហាទៀតហើយអញ្ចឹងអ្នកនរគ្នាចូលទៅកំណត់កន្លែងហ្នឹងទៅគឺវានឹងបានហើយអ្នកនរគ្នា